លោកទីមួយហើយដែលតារាចម្រៀងព្រៀបស្វ័នឆ្លើយតបទៅកັນអ្នករិខុនមួយចំនួននៅលើបណ្ដាញសង្គមនេះអាចចាត់ទុកថាជាលើកដំបូងហើយសម្រាប់តារាចម្រៀងលោកអុកញ៉ាព្រៀបស្វ័តចេញមុខឆ្លើយតបទៅកັນមហាជនមួយចំនួនដែលចូលចិតធ្វើការរិខុនដោយប្រើប្រាស់ពាក្យពេចមិនល្អតាមរយៈការខមមិនលើបណ្ដាញសង្គមខណៈពេលដែល ਲੋ កបានសម្ដែងការហួសចិត្តនៅពេលឃើញមានឬមួយនេះកើតឡើងចម្ពោះរូប ਲੋ កផងដែរបើទោះបីជាការខមមិនបែបរិខុននឹងប្រើពាក្យមិនល្អ មុខលើរូបលោកមានចំនួនតិចតួចក្តីប៉ុន្តែតារាជំរៀងរូបនេះហាក់សម្ដែងការស្ងើចចិត្តចម្ពោះជន់ទាំងនោះដែលមើលឃើញតែចំណុចអវិជ្ជមានហើយប្រើប្រាស់ពាក្យពេចន៍មិនសមរម្យមកកាន់រូបលោកតាមរយៈវីដេអូឃ្លីបដែលបងហោះតាមបណ្ដាញសង្គមលោកអកញាប្រៀបស្វាត់បានលើកឡើងថារយៈពេលកន្លងមកលោកបានឃើញពីការខមមិនរបស់បងប្អូនទាំងការសរសើរលើកទឹកចិត្តក្នុងការរីកលូតលាស់ បន្តុះបងអាប់នៅផ្លូវចិត្តណាមួយមកលឺរូបលោកលោកបញ្ជាក់ថាមានបងប្អូនខ្លះគាត់ខមិនជេយ៉ាងអាក្រក់ហើយខ្ញុំក៏ស្ងောက်ពួកគាត់ដែលថាហេតុអ្វីបានជាគាត់មានអារម្មណ៍បែបនេះក៏ឡើងចំពោះរូបលោកលោកបានបន្តថាយើងបានរៀនតាំងពីតូចដោយមានគ្រូត្រឹមត្រូវដែរគេបង្រៀនពីការសុសិះពាក្យល្អល្អហើយក៏មានពាក្យអាក្រក់នៅក្នុងនោះដែរប៉ុន្តែគេឲ្យយើងពេលណាដល់យើងគួរប្រប្រើពេលណាមិនគួរប្រប្រើ លោកថាការចូលទៅសរសេរខមមិនអ வை មួយនោះគឺប្រកាសណាស់មានមនុស្សជាច្រើនបានមើលហើយគេគិតថាការខមមិនរបស់យើងនោះសរបញ្ជាក់ថាយើងមានកម្រិតចេះដឹងប៉ុណ្ណាហើយដូច្នេះប្រសិនបើយើងខឹងពេកក៏អស់រំលងចូលទៅលោកបន្តថែមថាជាធម្មតាពាក្យអក្រក់អ្នកណាក៏ចេះប្រើដែរប៉ុន្តែយើងមិនអាចបញ្ជាក់បានទេហើយបើយើងបញ្ជាក់វានោះវានឹងអោយចិត្តរបស់យើងក៏អក្រក់តាមពាក្យសំដីរបស់យើងដែរ យ៉ាងណាបើតាមលោកអកញ្ញាព្រាបស្វ័តថាសម្រាប់រូបលោកមុនខ្លាយជាតារាចម្រៀងរហូតមកទល់ពេលនេះគឺលោកបានជួបនឹងការលំបាក់ជាច្រើនហើយភាពលំបាក់នោះវានៅតែជាស្រមោលអន្តុលតាមប្រានហើយការលំបាក់ទាំងនេះយើងនៅតែអាចធ្វើវាបានតាមរយៈតង្វិលល្អសុជីវធម៌និងពាក្យសម្ដីល្អដែលសង្គមទទួលស្គាល់លោកបញ្ជាក់ថាបច្ចុប្បន្ននេះសង្គមគឺមានភាពជួនលឿនណាហើយសម្រាប់លោកគឺយល់ថាយើងម្នាក់ៗគួរសរសេរពាក្យពេចន៍ ណាស់ដែលល្អសំរម្យបទទុច្ចេរយើងខឹងអ្នកណាក៏ដោយក៏មិនគួរបញ្ចេញមកឡើយពេលខ្លះយើងខំមិនជេគេទាំងដែលគេមិនបានដឹងខ្លួនផងគេຮູ້នៅដល់ការខិតខំប្រឹងប្រែងរបស់គេហើយធ្វើឲ្យសង្គមទទួលស្គាល់ទាំងក្នុងនិងក្រៅប្រទេសទៀតផងទុច្ចេរយ៉ាងណាលោកក៏សូមអរគុណដល់បណ្ដាអ្នកគ្រប់ត្រួតរូបលោកជារៀងរហូតហើយក៏លោកសន្យាខិតខំបន្តថែមទៀតធ្វើយ៉ាងណារិះរកអវ័យដែលថ្មីប្លែកដើម្បីបំរើអារម្មណ៍ទស្សនិកជនជាបន្តបន្តទៀត